ពីណាទេចង់កំទេចតែសភាវៈអាក្រក់ដើម្បីសង្គ្រោះមនុស្សឲ្យរស់នៅក្នុងធម៌ទាំងអស់គ្នាផ្លូវដែលព្រះសម្មាសម្ពុទ្ធលោកនាំយើងទៅគឺផ្លូវបែបហ្នឹងការធ្វើខ្លួនឲ្យរឹងមាំជាទីពឹងសម្រាប់ខ្លួនឯងការធ្វើខ្លួនឲ្យរឹងមាំជាទីពឹងសម្រាប់ក្រុមគ្រួសារការធ្វើខ្លួនឲ្យរឹងមាំដើម្បីជាទីពឹងរបស់ពិភពលោកនេះជាដំណើរដែលព្រះសម្មាសម្ពុទ្ធបង្រៀនយើងគឺបង្រៀនឲ្យយើងរស់នៅក្នុងធម៌ប៉ុន្តែបងប្អូនសង្កេតមើលពិភពលោកសប្តាហ៍មិនមែនរស់នៅក្នុងផ្លូវហ្នឹងទេណាពិភពលោកព្រះសម្មាសម្ពុទ្ធលោកប្រាប់ថាពិភពលោកនេះណាមិនមែនអាលាយម្ដងហ្នឹងទេអាលាយច្រើនដងហើយដោយសារមនុស្សរស់នៅបច្រាស់នឹងធម៌មនុស្សសប្តាហ៍រស់នៅក្នុងដំណើរប្រកួតប្រជែងនេះទេកាលណានៅលើគេសบายចិត្តតែអ្នកសบายចិត្តមានភាគីម្ខាងជឿចាប់តែមានភាគីម្ខាងជឿចាប់ភាគីនឹងចង់លូតឡើងទៅតែពេលណាអ្នកបានឡើងលើគេអ្នកសบายចិត្តពីព្រោះមានអ្នកទន់ទៀតខ្សត់ខ្សោយជាងអ្នកអ្នកនៅក្នុងភូមិនឹងអ្នកមានជាងគេអ្នកសบายចិត្តណាអ្នកមិនចង់ជួយឲ្យអ្នកដទៃមានទេពីព្រោះមានស្មើគ្នាលែងសบายមានតែអញបានសบายទួទួតែគេបើអ្នកនៅក្នុងកំណត់បែបហ្នឹងណាអ្នកភូមិហ្នឹងណាមុខតែប្រើវិធីផ្សេងៗដើម្បីលូតជាងនេះបើលូតរួចហើយហិតនៅក្នុងដំណើរដដែលគឺតែអញលូតជាងម្ដងអញឲ្យឯងឈឺចាប់ម្ដងអញសบายម្ដងបើនៅក្នុងដំណើរនឹងទេជាដំណើរប្រកួតប្រជែងព្រះសម្មាសម្ពុទ្ធមិនមែននៅក្នុងដំណើរនឹងទេធ្វើខ្លួនឲ្យរឹងមាំជាទីពឹងសម្រាប់ខ្លួនឯងផងនិងធ្វើជាទីពឹងសម្រាប់អ្នកដទៃផងការរស់នៅក្នុងធម៌រស់នៅក្នុងសន្តិភាពទាំងអស់គ្នាអាត្រង់ចំណុចហ្នឹងដែលខ្ញុំចង់ឆ្លើយនឹងបដិគុណដែលសួរថាកាលណាកសាងប្រទេសយើងរឹងមាំណាតើយើងមានវិធានការយកដីយើងមកវិញអត់ហើយបើយកយកតាមរបៀបណាបងប្អូនណាប្រជាពលរដ្ឋខ្មែរបើគាត់អំពាវនាវទូងស្គរបានអ្នកក្លាហានអ្នកស្នេហាជាតិណាមួយដឹកនាំប្រទេសឲ្យល្បីជាងគេមកពិភពលោកណាបែបត្រូវនឹងតណ្ហារបស់រាជហើយរាជហ្នឹងរួមទាំងប្រសងហ្នឹងផងបែបត្រូវតណ្ហារបស់លោកដឹកនាំប្រទេសធ្វើម៉េចឲ្យល្បីជាងគេមកឆាកអន្តរជាតិអូបែបលយមែនតើហ្មងស្មាតទោសខ្ញុំអត់អាចជួយបងប្អូនក្នុងផ្លូវនឹងបានទេអត់អាចជួយបងប្អូនក្នុងផ្លូវនឹងបានទេសប្ងៃយួនមកយកដីខ្មែរយួនមកឈ្លានពានខ្មែរដោយសារឃើញអំពើអយុត្តិធម៌កើតមានមិនមែនដោយសារខ្ញុំជាខ្មែរនោះជាយួនទេដោយសារឃើញអំពើអយុត្តិធម៌កើតមានហើយដូច្នេះយើងត្រូវតែជួយមនុស្សដែលទន់ខ្សោយដើម្បីរកយុត្តិធម៌ឲ្យមនុស្សផងគ្នាជាពិសេសគឺពួកអ្នកទន់ខ្សោយហ្នឹងឯងប៉ុន្តែបើខ្មែររឹងមាំរួចហើយទៅជិះជាន់គេវិញខ្ញុំក៏ទៅជួយខាងនោះវិញដែរពីព្រោះអីពីព្រោះការឃុំក្រងឲ្យមនុស្សនៅក្នុងក្របខ័ណ្ឌនេះឬក្របខ័ណ្ឌនោះក្របខ័ណ្ឌប្រទេសក្របខ័ណ្ឌទ្វីបគឺជាកម្លាំងរបស់មនុស្សទេការពិតទៅមនុស្សរស់នៅលើផែនដីគឺជាភាវៈរស់តែមួយកម្លាំងតាតែខណ្ឌប្រទេសនេះប្រទេសនោះគ្រាន់តែខណ្ឌដើម្បីនិយាយគ្នាបើមិនខណ្ឌនិយាយនេះអត់កើតប៉ុន្តែសប្ងៃមនុស្សខណ្ឌព្រោះមានអញអញប្រទេសអញក្រុមគ្រួសារអញវាចេញពីអញហ្នឹងទៅហើយអញមានមកពីណាអញមានតែអវិជ្ជាតាតាមពិតទៅធៀបទាំងអស់ដូចគ្នាទាំងអស់អញ្ចឹងការធ្វើខ្លួនឲ្យរឹងមាំរួចហើយជាទីពឹងសម្រាប់អ្នកដទៃផងគឺជាមេគារបស់ព្រះសម្មាសម្ពុទ្ធគឺការបង្រៀនមនុស្សឲ្យរស់នៅក្នុងសន្តិភាពទាំងអស់គ្នាធ្វើប្រទេសខ្លួនឯងឲ្យរឹងមាំរួចហើយជាទីពឹងសម្រាប់អ្នកដទៃផងការផ្ដល់ការឈឺចាប់ដល់អ្នកដទៃមិនមែនជាទង្វើរស់នៅក្នុងធម៌ទេអញ្ចឹងការទៅទៀបទាយកដីទៅនេះយកដីទៅនោះមកវិញមិនមែនជាគោលនយោបាយរបស់ពួកយើងទេប៉ុន្តែយើងនឹងជួយកម្ពុជាក្រោមដើម្បីអីថាដើម្បីកុំឲ្យបរទេសហ្នឹងវាធ្វើបាបគាត់ឥឡូវយើងគ្មានលទ្ធភាពជួយទេពួកអីពួកយើងអត់ទាន់រឹងមាំផងកាលណាយើងធ្វើប្រទេសរបស់យើងឲ្យរឹងមាំដោយអំណាចទាំងអស់នៅក្នុងដៃរបស់យើងយើងធ្វើប្រទេសយើងឲ្យរឹងមាំហើយខ្ញុំជួយកម្ពុជាក្រោមតែជាជនថាជនរួមឈាមទៅចោះប៉ុន្តែជួយនេះមិនមែនជួយជនរួមឈាមទេពីព្រោះនៅកម្ពុជាក្រោមវាមានអំពើអយុត្តិធម៌ព្រះសម្មាសម្ពុទ្ធក៏បង្រៀនក្នុងផ្លូវហ្នឹងដែរមិនទៅជួយគេមុនទេណាព្រះសម្មាសម្ពុទ្ធមិនទៅជួយគេមុនទេពួកអីពួកអ្នកអត់រឹងមាំអ្នកមិនអាចធ្វើជាទីពឹងរបស់អ្នកដទៃបានទេអ្នកត្រូវទៅជួយខ្លួនអ្នកមុនជួយក្រុមគ្រួសារមុនប៉ុន្តែកុំនៅក្នុងក្របខ័ណ្ឌក្រុមគ្រួសារតារៀនរហូតណាឲ្យវាដល់ក្របខ័ណ្ឌលោកផងយើងជួយប្រទេសយើងឲ្យរឹងមាំរួចហើយជាទីពឹងសម្រាប់អ្នកដទៃទៀតរឿងកម្ពុជាក្រោមត្រូវតែដោះស្រាយដាច់ខាតត្រូវតែដោះស្រាយដោះស្រាយតាមវិធីណាមិនដឹងទេចាំមើលស្ថានភាពជាក់ស្ដែងប៉ុន្តែបើប្រជាពលរដ្ឋនៅកម្ពុជាក្រោមរងគ្រោះហើយវាជាសមត្ថកិច្ចឧទាហរណ៍ដូចយើងបង្កើតកូនមកចឹងយើងត្រូវទទួលបន្ទុកត្រូវទទួលការខុសត្រូវរាប់ពីកូនយើងទៅមុនថាមិនមែនដោយសារវាជាកូនរបស់យើងទេប៉ុន្តែចាប់ធ្វើការឲ្យមានរបៀបរៀបរយវាចាប់ពីយើងទៅសិនទៅជួយកូនគេមុនទៅមិនមែនប្រកាន់អានឹងកូនយើងទេមិនដោយសារអញ្ចឹងទេប៉ុន្តែសារវាមានការទទួលខុសត្រូវចាប់ពីក្រុមគ្រួសារទៅមុនរួចហើយបន្តទៅជួយកម្ពុជាក្រោមទៀត ប៉ុន្តែជួយក្នុងដំណើរបែបហ្នឹងឲ្យមនុស្សទាំងអស់គ្នាព្រមរស់នៅក្នុងសន្តិភាពទាំងអស់គ្នាឲ្យទៅវាយឲ្យទៅមានគំនិតក៏ស្គៀលដើម្បីយកឲ្យបានមកវិញអត់មានក្នុងផ្លូវហ្នឹងទេហើយបើថាក្រុមហ្នឹងណាធ្វើបែបហ្នឹងមិនសមជាតំណាងក្រុមទេឆន្ទៈរបស់បងប្អូនផ្សេងពីហ្នឹងស្មាតោបងប្អូនទៅរកអ្នកផ្សេងខ្ញុំជួយបានទេផ្លូវហ្នឹងជួយបានទេអារឿងនៅស្រុកខ្មែរបងប្អូនណាដោះស្រាយមិនមែនដោះស្រាយតាមចិត្តចង់ទេតែដោះស្រាយតាមការយល់ដឹងមនុស្សយល់ការណាបងប្អូនយួននៅស្រុកខ្មែរច្រើនហួសវិស័យមានកូនយួនខ្លះចេះនិយាយខ្មែរអស់ហើយដូច្នេះការចាត់បោះបញ្ជូនទៅវិញមិនមែនជារឿងត្រឹមត្រូវទេមិនមែនជាកិច្ចការដែលដោះស្រាយសមស្របទេបងប្អូនមានវិធីច្រើនណាស់ដើម្បីឲ្យពួកយើងបានរស់នៅក្នុងសន្តិភាពទាំងអស់គ្នាការគោរពគ្នាទៅវិញទៅមកអ្នកឯងមិនបំពេញយើងយើងក៏មិនបំពេញអ្នកឯងនៅក្នុងពិភពលោកនេះណាឲ្យតែយើងនិយាយពីជាតិនិយមគេស្អប់យើងខ្លាំងណាស់ពីព្រោះឥឡូវក្របខ័ណ្ឌជាតិនិយមនេះជាក្របខ័ណ្ឌកាប់សម្លាប់គ្នាទៅវិញទៅមកក្របខ័ណ្ឌជាតិនិយមជាក្របខ័ណ្ឌកាប់សម្លាប់គ្នាទៅវិញទៅមកពិភពលោកគឺរស់នៅក្នុងផ្លូវតែមួយក្នុងន័យតែមួយពិភពលោកគ្មានក្របខ័ណ្ឌទេក្របខ័ណ្ឌទាំងឡាយនេះគ្រាន់តែជាការបញ្ញត្តិទេប៉ុន្តែចិត្តរបស់មនុស្សត្រូវបើកទូលាយអញ្ចឹងហើយបានពិភពលោកឲ្យតែលឺយើងនិយាយអំពីជាតិនិយមគេស្អប់ណាស់គេនិយាយពីប្រជាធិបតេយ្យប្រជាធិបតេយ្យគេនិយាយពីគោលការណ៍សិទ្ធិមនុស្សសិទ្ធិមនុស្សសកលឲ្យតែអ្នកឯងគោរពច្បាប់ដែលតែងឡើងលើគោលការណ៍សិទ្ធិមនុស្សបានអ្នកឯងរៀបការឆ្លងប្រទេសទៅវិញទៅមកបានសញ្ជាតិអីក៏បានដែរអត់បញ្ហាទាំងអស់ប៉ុន្តែបើឈរលើជាតិនិយមណាតែងច្បាប់អត់ឯងលើសិទ្ធិមនុស្សទេតែងច្បាប់លំអៀងហ្មងការពារដល់ជាតិខ្លួនឯងហ្មងវាអត់ឈរលើគោលការណ៍សិទ្ធិមនុស្សវាលំអៀងហ្មងគេគាត់តែមើលច្បាប់ហើយគេថានេះជាតិនិយមនេះអានេះជាតិនិយមពិភពលោកសប្តាហ៍ដើរមកដល់ដំណាក់កាលប្រជាធិបតេយ្យទៅហើយឈរលើគោលការណ៍សិទ្ធិមនុស្សអ្នកនយោបាយស្រុកខ្មែរពាក្យច្រើនណាយកពាក្យជាតិនិយមហ្នឹងមកបោករាជពីព្រោះរាជក៏អត់ចេះពិចារណាពាក្យថាជាតិនិយមអាក្រក់អស់បងប្អូនហូជីមិញជាគំរូជាតិនិយមងាប់គេងាប់ឯងប្រជាប្រដ្ឋខ្មែរបើបានអ្នកដឹកនាំដោយហូជីមិញបានសប្បាយចិត្តប៉ុន្តែផ្លូវហ្នឹងបងប្អូនជាផ្លូវដែលអ្នកខ្លាំងឈ្នះអ្នកខ្សោយឈឺចាប់ផ្លូវហ្នឹងបានសុខទេបើយើងខ្លាំងមុខតែដល់ខ្សោយដោយគេដឹងកំណត់របស់យើងអញ្ចឹងពេលយើងលូតឡើងគេវាយបំបាក់អញ្ចឹងទៅក្នុងផ្លូវរបស់ព្រះសម្មាសម្ពុទ្ធធ្វើខ្លួនឲ្យដឹកនាំជួយអ្នកដទៃឲ្យបានសេចក្តីសុខផងផ្លូវរបស់យើងគឺផ្លូវហ្នឹងយើងចាំដោះស្រាយទៅតាមស្ថានភាពយ៉ាងណាឲ្យតែយើងធ្វើប្រទេសរបស់យើងដឹកនាំឲ្យកម្ពុជាក្រុមទៅជួយតាមក្រោយបន្ទាប់មកទៀតបងសួរថាតឡាការរដ្ឋបាលពីណាបង្កើតធម្មតាតឡាការត្រូវបង្កើតដោយច្បាប់បងប្អូនត្រូវដឹងណាថាច្បាប់គឺតែងចេញពីប្រជាពលរដ្ឋដោយប្រជាពលរដ្ឋមានចំនួនច្រើនពេកច្បាប់ត្រូវប្រគល់ឲ្យរដ្ឋសភាដែលជាតំណាងរបស់ប្រជាពលរដ្ឋកុំនិយាយពីរដ្ឋសភាសងៃយើងបោះឆ្នោតឲ្យបាក់និយាយពីន័យត្រឹមត្រូវរដ្ឋសភាដែលជាតំណាងរបស់ប្រជាពលរដ្ឋបោះឆ្នោតតែផ្ទាល់ពីប្រជាពលរដ្ឋមុននឹងចាប់ដើមបង្កើតស្ថាប័នអីមួយត្រូវធ្វើច្បាប់ជាមុនសិនអញ្ចឹងច្បាប់ចេញពីរដ្ឋសភាជាទូទៅមិនដែលចៅក្រមណាគេឲ្យប្រជាពលរដ្ឋបោះឆ្នោតទេពួកចៅក្រមបច្ចេកទេសណាចៅក្រមជាមុខងារបច្ចេកទេសគេមិនឲ្យប្រជាពលរដ្ឋបោះឆ្នោតទេបោះឆ្នោតជាប់អាចារ្យវត្តឥឡូវសូម្បីតែខ្ញុំមកធ្វើចៅក្រមបានផងពីពួកយើងមិនមែនរៀនចៅក្រមដូច្នេះសួរតើបើបងប្អូនបោះឆ្នោតស្រួលបោះឆ្នោតជាប់ខ្ញុំឯហ្នឹងចៅក្រមជាមុខងារបច្ចេកទេសអញ្ចឹងច្បាប់គេទៅសេមកដើម្បីក្លាយជាចៅក្រមបានតើអ្នកត្រូវមានលក្ខណៈខ្លះត្រូវប្រឡងយ៉ាងម៉េចយ៉ាងម៉េចយ៉ាងម៉េចខ្លះរដ្ឋាភិបាលហ្នឹងគេតំណាងឲ្យឆន្ទៈបងប្អូនហើយបើសិនណាជាគេបោះឆ្នោតដោយផ្ទាល់ណាដោយប្រជាពលរដ្ឋដូចលាក់វិញតាមប្រជាពលរដ្ឋមានន័យថាប្រជាពលរដ្ឋនៅក្នុងរដ្ឋាភិបាលហ្នឹងគាត់ទៅសេច្បាប់ដើម្បីជារើសចៅក្រមដែលនឹងធ្វើជាចៅក្រមនៅក្នុងតុលាការរដ្ឋបាលអញ្ចឹងតុលាការរដ្ឋបាលមិនមែនបោះឆ្នោតដោយផ្ទាល់ដោយប្រជាពលរដ្ឋទេអានឹងប្រជាធិបតេយ្យខ្វះការយល់ដឹងបោះឆ្នោតដោយប្រជាពលរដ្ឋប្រជាធិបតេយ្យនៅអានឹងប្រជាធិបតេយ្យពិតពួកអីពួកបានបោះឆ្នោតផ្ទាល់ដោយប្រជាពលរដ្ឋទោះមានប្រយោជន៍ទេអត់ប្រយោជន៍សោះប្រជាធិបតេយ្យមិនមែនជាគោលដៅចុងក្រោយទេគោលដៅចុងក្រោយគឺប្រយោជន៍ប្រជាធិបតេយ្យគ្រាន់តែជាមធ្យោបាយទេកាលណាកន្លែងណាប្រើបានជាប្រយោជន៍គេប្រើប្រជាធិបតេយ្យទេប្រជាធិបតេយ្យប្រើក្នុងរង្វង់នៃការប្រើបានជាប្រយោជន៍ព្រោះប្រជាធិបតេយ្យមិនមែនជាគោលដៅចុងក្រោយទេប្រជាធិបតេយ្យគ្រាន់តែជាមធ្យោបាយទេក្នុងទស្សនៈរបស់ប្រជាពលរដ្ឋខ្មែរនិងប្រជាធិបតេយ្យគិតយ៉ាងម៉េចខ្ញុំសួរមីមួយមីមីមីស្គាល់ប្រជាធិបតេយ្យអូយទាំងប្រជាធិបតេយ្យមិនផងហើយស្រុកខ្មែរមានប្រជាធិបតេយ្យនៅស្រុកខ្មែរមានតែអ្នកធំឯងមានប្រជាធិបតេយ្យប្រជាពលរដ្ឋខ្មែរតូចតាចអត់មានប្រជាធិបតេយ្យអីផងមានអ្នកធំតែមានប្រជាធិបតេយ្យនិងប្រជាធិបតេយ្យក៏យ៉ាងម៉េចទៅគេចឹងអ្នកធំបាត់មានប្រជាធិបតេយ្យអានឹងប្រជាធិបតេយ្យលោកសំខាន់ស្អីដែលល្អល្អប្រជាធិបតេយ្យយូរៗដល់ប្រជាពលរដ្ឋខ្មែរប្រជាធិបតេយ្យគ្រាន់តែជាមធ្យោបាយទេគោលដៅគឺប្រយោជន៍ប្រជាធិបតេយ្យគ្រាន់តែជាមធ្យោបាយអញ្ចឹងហើយតុលាការរដ្ឋបាលត្រូវបោះឆ្នោតដោយប្រជាពលរដ្ឋទេខ្ញុំចង់និយាយលម្អិតអានឹងបច្ចេកទេសបងប្អូនតុលាការរដ្ឋបាលក៏មិនមែនពិសេសឡើងដែរបើតុលាការរដ្ឋបាលហ្នឹងជាពិសេសឡើងដែរតុលាការហ្នឹងក្លាយទៅជាការប្រើអំណាចផ្ដាច់ការមួយទៀត វាមានស្ថាប័នមួយទៀតគ្របពីលើស្ថាប័នតុលាការរដ្ឋបាលហើយស្ថាប័នមួយទៀតហ្នឹងមិនពិសេសលែងដៃទៀតមានស្ថាប័នមួយទៀតចុងក្រោយបំផុតកតុយខ្សែត្រូវនៅរាជកតុយខ្សែត្រូវនៅរាជព្រោះរាជជាម្ចាស់ប្រទេសកុំភ័យអារឿងបញ្ហាបច្ចេកទេសកុំភ័យពីព្រោះយើងចម្លងផ្លិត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 ពីស្រុកគេមកអាបញ្ហាបច្ចេកទេសអាបញ្ហាពិបាកគឺបញ្ហាមនោគមវិជ្ជារបៀបដោះស្រាយបញ្ហានៅក្នុងស្រុកយើងតើដោះស្រាយយ៉ាងម៉េចជាមួយនឹងគណៈបកកាន់អំណាចបើគេកាន់យ៉ាងនឹងហើយតើយើងដោះស្រាយរបៀបម៉េចដោះស្រាយដោយគណៈបកសង្ស៊ីគណៈបកសិទ្ធិមនុស្សគេហៅថាកប្រូរបាំងរមៅគឺអត់ដល់គោលដៅនយោបាយជាសិល្បៈធ្វើបានសម្រេចយើងហៅសពអត់ប្រូគុណលុនមែនប៉ុន្តែចាប់គោលដៅអត់ឈប់ទេព្រោះយើងចង់ទៅកន្លែងមួយនោះគេមិនឲ្យយើងទៅយើងអង្គុយមិនអង្គុយភ្នែកយើងមើលតែកន្លែងនោះគេឲ្យយើងថយថយតិចមិនចាំណាគោលដៅរតនាទេតិចតែរកកន្លែងនោះក៏បានឲ្យអង្គុយអង្គុយឲ្យសសមិនអត់ភ្លេចទេគោលដៅដល់ពេលគណៈបកប្រឆាំងគេលំបាកលំបោកមកគេថាគេបានធ្វើហើយប៉ុន្តែវាអត់ដល់គោលដៅគេនិយាយពីបានធ្វើដល់ពេលយើងវិញនិយាយពីរឿងគោលដៅអាវិធីវាទុនលុនយ៉ាងម៉េចក៏ដោយវាសំខាន់គោលដៅដូចកាលពីគាត់និយាយឲ្យដោះលែងមមសំណងដូឲ្យកឹមសុខាអញ្ចឹងសុនឆៃហើយនឹងយឹមសវណ្ណគាត់ថាគាត់បាននិយាយឲ្យសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនដោះលែងហើយប៉ុន្តែពេលនិយាយទៅធ្វើឲ្យសម្ដេចនាយករដ្ឋមន្ត្រីរត់តែក្តៅទុកកាន់តែយូរគាត់និយាយថាម៉េចគាត់បានសុំរួចហើយក៏ប៉ុន្តែសម្ដេចនាយករដ្ឋមន្ត្រីហ្នឹងគាត់មិនព្រមដោះលែងថែមទាំងដាក់កាន់តែយូរទៅទៀតអាហ្នឹងគេហៅគ្មានសិល្បៈគាត់បានតែនិយាយគាត់បានតែធ្វើក៏ប៉ុន្តែវាអត់មានសិល្បៈធ្វើបានសម្រេចនយោបាយគឺជាសិល្បៈធ្វើបានសម្រេចគោលដៅអារឿងនីតិវិធីនាំទៅដល់គោលដៅនេះអាហ្នឹងដែលគេហៅមនោគមវិជ្ជានយោបាយអាមនោគមវិជ្ជានយោបាយហ្នឹងតែពិបាកអារឿងដែលបងអូននិយាយពីរឿងតុលាការរដ្ឋបាលជារឿងបច្ចេកទេសងាយបំផុតងាយបំផុតព្រោះអីព្រោះស្រុកគេគេធ្វើហើយងាយណាស់ប៉ុន្តែពិបាកនៅស្រុកខ្មែរពិបាករបៀបនៃការដោះស្រាយតើយើងធ្វើម៉េចដើម្បីឲ្យយើងបានទៅដល់គោលដៅដោយសន្តិភាពទាំងអស់គ្នាអានឹងជារឿងដែលត្រូវនិយាយគ្នាច្រើនសួរថាពេលបោះឆ្នោតតើពូនឹងក្លាយទៅជាតំណាងរាស្ត្រទៅជារដ្ឋមន្ត្រីឬទៅជាស្អីមួយថាបើទៅជារដ្ឋមន្ត្រីវាដូចតែគេដែរព្រោះអីព្រោះពូនឹងប្រើអំណាចរបស់ខ្លួនដើម្បីគៀបតំណាងរាស្ត្រមួយក្នុងដំណាក់កាលបោះឆ្នោតដោយសប្តាហ៍នេះណាវាត្រូវតែប្រើស្ថានភាពជាក់ស្ដែងដើម្បីអនុវត្តគោលគំនិតរបស់យើងយើងចង់ឲ្យមានបោះឆ្នោតឯកតនាមតែវាអត់បានវាអត់ព្រមដូច្នេះយើងត្រូវតែប្រើប្រព័ន្ធសមាមាត្រក្នុងស្ថានភាពជាក់ស្ដែងប៉ុន្តែពេលយើងឈ្នះឆ្នោតយើងសន្យាជាមួយប្រជាពលរដ្ឋថាលើប្រព័ន្ធហ្នឹងប៉ុន្តែក្នុងដំណាក់កាលទី1អ្នកណាធ្វើនាយករដ្ឋមន្ត្រីអ្នកណាធ្វើរដ្ឋមន្ត្រីវាត្រូវតែបោះឆ្នោតដោយសមាជិកសភាដែលបោះចេញពីប្រព័ន្ធសមាមាត្រហ្នឹងឯងពីព្រោះដំណាក់កាលដំបូងវាត្រូវតែអញ្ចឹងវាត្រូវតែនាយករដ្ឋមន្ត្រីហ្នឹងត្រូវតែចេញពីតំណាងរាស្ត្រដែលបោះឆ្នោតដោយប្រព័ន្ធសមាមាត្រដល់ពេលអញ្ចឹងគួរថាអូរដ្ឋមន្ត្រីនាយករដ្ឋមន្ត្រីដែលចេញពីប្រព័ន្ធសមាមាត្រហ្នឹងមុខតែនាយករដ្ឋមន្ត្រីនឹងគៀបសកលទៀតហើយយើងប្រាប់ប្រជាពលរដ្ឋឲ្យតាថាពួកយើងទៅដូរប្រព័ន្ធកាលណាយើងដូរប្រព័ន្ធហើយអ្នកតំណាងរាស្ត្រឡើងខ្លាចបាក់ព្រោះមិនមែនបោះឆ្នោតដោយបាក់ផងអាណត្តិក្រោយបោះឆ្នោតដោយផ្ទាល់ដល់បោះឆ្នោតដោយផ្ទាល់តំណាងរាស្ត្រគាត់ឈប់ខ្លាចមេបាក់ដែលមានឥទ្ធិពលក្នុងបាក់ហ្នឹងហើយហើយបើគួរថាទេទទួលយកបានមួយឲ្យរូបមន្តថ្មីមកតាថាតើទៅផ្លូវម៉េចពួកយើងយើងយល់ឃើញថាដើម្បីឈ្នះត្រូវប្រើប្រព័ន្ធបោះឆ្នោតសមាមាត្រគួយពួកគេដូរឲ្យយើងដល់ពេលឈ្នះឆ្នោតមិនតំណាងរាស្ត្រក្រោមប្រព័ន្ធសមាមាត្របោះឆ្នោតឬរដ្ឋមន្ត្រីនៅជួររដ្ឋមន្ត្រីវាទៅតាមផ្លូវហ្នឹងបើគួរថាទៅតាមផ្លូវហ្នឹងដូចតែគេដែរគួយប្រាប់មកតាមផ្លូវណាឲ្យវាប្រសើរជាងហ្នឹងហើយបើគួយរមិនឃើញដែរហើយគួយនៅតែជំរុលអត់ពួកយើងទៅទៀតអាហ្នឹងគេហៅការបន្ទោសដែលគ្មានការទទួលខុសត្រូវពីព្រោះខ្លួនក៏រកផ្លូវមិនឃើញដែរហ្នឹងឲ្យគេទៅតាមផ្លូវណាប៉ុន្តែខ្ញុំយល់ឃើញថាក្មួយដែលសួរមិនមែនក្នុងវត្ថុបំណងបែបហ្នឹងទេគឺក្មួយមិនយល់ពិតប្រាកដមែនបន្ទាប់មកទៀតពីណាសួរមិញថាប្រទេសមានវណ្ណៈមានការកាប់សម្លាប់គ្នាដែរឬទេទោះបីជាប្រទេសមានវណ្ណៈប្រទេសគ្មានវណ្ណៈអាការកាប់សម្លាប់គ្នាវាជារឿងធម្មតាដែរដូចប្រទេសអាមេរិកគ្មានវណ្ណៈផងបាត់ចោលលួចចោលប្លន់នេះចឹងកាប់ចាក់គ្នាចឹងទៅវាមានចឹងដែរវាអត់ទេនិយាយរឿងវណ្ណៈវណ្ណៈទៅច្រឡំទៀតវណ្ណៈវណ្ណៈនៅទីនេះគឺចង់និយាយថាវណ្ណៈដឹកនាំគេនិងវណ្ណៈត្រូវបានគេដឹកនាំមិនមែនរឿងវណ្ណៈអ្នកមានវណ្ណៈអ្នកក្រអីទេវណ្ណៈអ្នកមានវណ្ណៈអ្នកក្រនៅប្រទេសណាក៏មានដែរប៉ុន្តែនៅក្នុងស្រុកប្រជាធិបតេយ្យដែលយើងនិយាយអត់វណ្ណៈនោះគឺអត់វណ្ណៈដឹកនាំគេនិងវណ្ណៈត្រូវបានគេដឹកនាំអារឿងមានក្រអីជារឿងធម្មតាឯងនៅស្រុកណាក៏មានដែរឬបងនិយាយថាគាត់តែកាប់គ្នាដូចចំនួនប៉ុលពតបានហៅថាកាប់គ្នាខ្ញុំអត់យល់កន្លែងហ្នឹងតើកាប់គ្នារបៀបម៉េចសង្គមដែលមានវណ្ណៈតើមានការកាប់ចាក់គ្នាដែរឬទេសង្គមខ្លះដូចជាគ្មានការកាប់ចាក់អីគ្នាប្រមាណផងដូចសង្គមចិនសប្តាហ៍ដូចសង្គមយួនសប្តាហ៍យួនមានវណ្ណៈណាបកកុម្មុយនីសរបស់គេនៅតែដឹកនាំប្រទេសអញ្ចឹងបកកុម្មុយនីសបកជាអ្នកដឹកនាំប្រទេសជាសង្គមដែលមានវណ្ណៈប៉ុន្តែសង្គមយួនណាសប្តាហ៍ហ្នឹងក៏ដោយ ក៏អត់មានងាប់ច្រើនជាងប្រទេសខ្មែរដែរតើយើងអាចនិយាយថាតើសង្គមយួននឹងជាសង្គមកាប់ចាក់ដែរឬទេព្រោះសង្គមមានបណ្ណាអាងាប់ងាប់ជារឿងធម្មតាប៉ុន្តែអាងាប់ដោយរដ្ឋសម្លាប់ត្មងអានោះវាស៊ីសងទៅលើរដ្ឋនីមួយនីមួយយួនកាលសង្គមរបស់គេមានបណ្ណាប៉ុន្តែគេគ្មានការកាប់សម្លាប់ទេដូចជាចិនដូចជាយួនអីសប្ងៃមានសម្លាប់អីធម្មតាហ្នឹងជារដ្ឋងាប់ដោយសារពេលវេលារបស់យើងថ្ងៃខ្ញុំសូមបញ្ចប់ចំណាប់អារម្មណ៍គ្នាចុងក្រោយរបស់ខ្ញុំទៅប៉ុណ្ណេះសូមអរគុណ។